បាទព្រមត្តទស្សនជនជោគគ្នាជាបន្តនៅក្នុងវគ្គចុងក្រោយបាទចាប់ផ្ដើមរឿងរ៉ាវរបស់យើងប្រពន្ធទៅនឹងកីឡាអន្តរជាតិតែម្ដងបាទក្នុងនោះការប្រកួតពីរង្វាន់ FIFA Club World Cup Qatar 2020បាទការប្រកួតដណ្ដើមជើងឯកក្លឹបអាជីពពិភពលោកដែលរៀបចំដោយ FIFA បាទនៅកាតាឆ្នាំ2020ដែលត្រូវបានលើកមកធ្វើនៅឆ្នាំ2021នេះបាទឃើញថាឈានដល់ការត្រៀមលក្ខណៈដើម្បីប្រកួតដណ្ដើមយកចំណាត់ថ្នាក់លេខ3និងដណ្ដើមយកជើងឯកហើយបាទ ក្រមដែលត្រូវប៉ះគ្នាក្នុងការប្រកួតដណ្ដើមជើងឯកនៅថ្ងៃទី11ខែកុម្ភៈបាទគឺរវាងបាយេនមេនិចដែលជាជើងឯកទ្វីបអឺរ៉ុបបន្ទាប់ពីពួកគេបានយកឈ្នះក្រុមអាលអាលីដែលជាជើងឯកទ្វីបអាហ្វ្រិកបាទដល់ប្រទេសតូណេស៊ីហើយបាយេនមេនិចត្រូវតតាំងជាមួយនឹង UNL Tigres បាទ UNL ដែលជាក្លឹបខ្លាំងរបស់ Mexico បាទនឹងជាជើងឯក Champions League មកពី CONCACAF បាទ អា টাই ក្រាជូអិនអេលនេះបានយកឈ្នះជើងឯកក োপা លីបឺតដូរេនិងជាក្រុមមកពីប្រេស៊ីលគឺបាល់មេរ៉ាសដោយលទ្ធផល1-0ធ្វើឲ្យពួកគេខ្លាចជាងក្រុមមកពីអាមេរិកខាងជើងត្បូងគេដែលឡើងដល់ផ្ដាច់ព្រាត់ FIFA Club World Cup បាទចំណែកឯក្រុមដែលត្រូវប៉ះគ្នាដណ្ដើមយកចំណាត់ថ្នាក់លេខ3គឺអាឡាលីដែលជាក្រុមមកពីអេស៊ីបបាទនឹងជាម្ចាស់ជើងឯ Champions League ទ្វីបអាហ្វ្រិកបាទប៉ះបាល់មេរ៉ាសក្រុមមកពីប្រេស៊ីលដែលជាម្ចាស់ជើងឯក োপা លីបឺតដូរេឬក៏ហៅថាជើងឯ Champions League ទ្វីបអា បាក់នឹងនោះបាទគ្រូមកវឹកក្រុមអាឡាលីដែលជាក្រុមមកពីប្រទេសអេស៊ីបបាទគឺលោកអពីស្តូមូស៊ីម៉ាណេបានសារភិបាលថាមានកម្លៀតខ្លាំងណាស់រវាងសមត្ថភាពនៃក្រុមអាហ្វ្រិកជាមួយនឹងក្រុមជើងអេត្វីបអរ៉ុបបាទបន្តពីបានទេសនាការប្រគួតក្រុមរបស់លោកដែលចាញ់បាយឺនមេនីត២ទុន0នោះលោកបាននិយាយថាបាយឺនមេនីតព្រិចជាសាកសងជាក្រុមលេខ1ពិភពលោកហើយនឹងជាក្រុមជើងអេត្វីបអរ៉ុបមិនបាត់បាល់ស្ងដែលមិនអោយអាឡាលីនឹងមានបាលេង បាទអញ្ចឹងលោកបាននិយាយថាការប្រកួតនេះពិតជាពិបាកណាស់លោកជាយាមបានដាក់កីឡាករលល្អបំផុតដើម្បីចូលលេងហើយប៉ុន្តែឃើញថាសមត្ថភាពនៅខុសគ្នាឆ្ងាយរវាងជើងឯកទ្វីបអាហ្វ្រិកហើយនិងជើងឯកទ្វីបអឺរ៉ុបបាទទោះបីជាយ៉ាងណាក៏ដោយលោកជាយាមបញ្ញាចិត្តថានឹងប្រជែងយកចំណាត់ថ្នាក់លេខ3ឲ្យបានដើម្បីបានពាក់មេដាយសម្ដិទ្ធមកក្នុងព្រឹត្តិការណ៍ FIFA Club World Cup មេឃានឹងជាយាមធ្វើបានល្អទល់នឹងក្រុម Palmeiras របស់ Brazil មកក្នុងការប្រកួតដណ្ដើមយកចំណាត់ថ្នាក់លេខ3 នេះថ្ងៃប្រវត្តិទី11ខែកំភៈឆ្នាំ2021បាទលោកបាននិយាយថាកុំលាតនៅឆ្ងាយបាទរវាងក្រមលោកអំផត់មកពីទ្វីបអាហ្វ្រិកហើយនិងក្រមលោកអំផត់មកពីទ្វីបអឺរ៉ុបបាទន IA គណៈនេះបាទហើយលោកយល់បាទថាហាត់អីទៅបានជាបើយើងអាមេរិកនឹងគឺជាជាងឯទ្វីបអឺរ៉ុបហើយនឹងជាក្រមលេខ1ពីពួកលោកពួកតាពួកគេធ្វើបានល្អមែនតើបិទចឹងតែមិនអោយអាឡាលីនឹងមានបាល់ពេងក្រមអាឡាលីនេះបាទពួកគេឡើងមកដល់ ការប្រកួតពានរង្វាន់ FIFA Club World Cup នេះបន្ទាប់ពីឈ្នះជើងឯក Champions League ទ្វីបអាហ្វ្រិកបាទហើយពួកគេធ្លាប់ធ្វើបានល្អកាលពីឆ្នាំ2006នោះគឺបានលេខ3នៅក្នុង FIFA Club World Cup ហ្នឹងអញ្ចឹងឥឡូវហ្នឹងពួកគេកំពុងតែសម្លឹងទៅកាន់ការប្រកួតទលឹងពានរង្វាន់ Pamaras ដើម្បីតដាមយកចំណាឋានលេខ3និងបានពំភកមេដាយសម្ដិទ្ធនៅក្នុងពានរង្វាន់ FIFA Club World Cup 2020ដែលកាតាធ្វើជាប្រចាំផ្ទះតែត្រូវបានលើកមកធ្វើនៅដំណាមឆ្នាំ2021ហ្នឹងដោយសារតែបញ្ហា COVID-19 បាទលោកបាននិយាយថាក្រមបាទរបស់លោកដែលបានប្រគត់ឆ្នះアル दुহেল ដំបងគេដែលជាក្រមជើងឯកលីករបស់កាតានោះបាទនឹងព្យាយាមធ្វើឲ្យបានល្អបាទទល់នឹងអវ័យដែលពួកគេកំពុងតែត្រៀមលក្ខណៈប៉ះនោះគឺក្រម Palmares បាទហើយក្រមរបស់លោកនឹងសិក្សារៀនសូត្របន្ថែមទៀតពីចំណេះអវវិជំនាញដែលបានកាត់ឡើងកំឡុងការប្រគត់ទល់នឹងアル दुহেল ក៏ដូចជាទល់នឹង Bayern Munich ពីប្រគត់មុនមកនេះ បាទហើយក្រុមការងារពេតរបស់អាលាលីនឹងក៏កំពុងតែដបដីដបជើងខិតខំធ្វើការដើម្បីធ្វើយ៉ាងណាឲ្យខ្សែការពារតុយនេស៊ីអាលីမាល៊ុលបាទអាច fit ទាន់ពេលវេលាឲ្យទាន់ការប្រកួតនៅថ្ងៃស្អែកនេះទល់នឹង Palmeiras បន្ទាប់ពីគេត្រូវបានបង្ខំចាត់បដូចេញនៅក្នុងនីតិទី28បាទនៃការប្រកួតទល់នឹងហើយអាមេរិកដែលសារតែបញ្ហារបួស អំមួយទៀតពាក់ព័ន្ធទៅនឹងកូនប្រុសរបស់វរៈប្រុស Chelsea និង Ivory Coast ឬក៏ Côte d'Ivoire វិញបាទគឺកូនលោក Didier Drogba បាទកីឡាករ Isaac Drogba Isaac Drogba បាទវ័យ20ឆ្នាំបានចុះកិច្ចសន្យាជាមួយនឹងក្លឹបនៅលីកទី4អ៊ីតាលីបាទគឺក្លឹប Folgore Caratezes បាទដែលជាក្លឹបមួយឋិតនៅក្នុងលីកទី4ក្របខ័ណ្ឌបាល់ទាត់បាទលំដាប់ទី4របស់អ៊ីតាលីឬក៏អាចនិយាយបានថា Serie D ណាបាទ Serie A, Serie B, Serie C, Serie D ប pues và ាក់ក្លាកកូវី20ឆ្នាំរូបនេះជាខ្សែប្រយុទ្ធលេញទុនទីដូចឪពុករបស់គេកាលនៅជាក្លាកកអញ្ចឹងហើយគេបានហាត់នៅទីណាលយុវជនរបស់ Chelsea បាទក៏ដូចជាបានលេងនៅក្នុងក្រុមយុវជននៅក្រោម19ឆ្នាំក៏ដូចជាชุด B របស់ក្លឹប Ganggang របស់បរាំងផងដែរមុនពេលមកចរួមបាទក្លឹប Folgore Caratasete របស់លីកទីបូនអ៊ីតាលីនេះបាទអ៊ីសាដ្រកបាជាកូនរបស់លោក Didier Drogba បាទគេ ដាកលងដោយអពុកខ្លះដែរដោយលេងនៅ Ganggang បាទក្នុងក្រុម U19 ហើយនឹងឈុត B លោកដ្រាក់បាបច្ចុប្បន្នវ័យ42ឆ្នាំកាលនៅជាក្លាកកោលោកក៏បានលេងនៅ Ganggang ដែរមុនពេលទៅជួយ Maxsey ក្នុងឆ្នាំ2003បាទហើយសាងគេឈ្មោះលបីលបាញបាទរយៈពេលមួយរដូវកាលនៅ Maxsey ហ្នឹងក៏លោកត្រូវបានលោកហូសេមូរីញូបាទទិញមក Chelsea បាទក្នុងឆ្នាំ2004ហើយលេងរហូតដល់ឆ្នាំ2012 នៅជាមួយ Chelsea លោកបានឈ្នះពានច្រើនឆ្នាំឆ្នាំ Premier League <small> 4ដងឆ្នាំ FA Cup 4ដងហើយឆ្នាំ Champions League ទៀតបាទចាញ់ពី Chelsea ទៅទៅជាង Hai Sun Ho 2012 2013បន្ទាប់មកទៅ Galatasaray 2013 2014បានឈ្នះជើងឯក League Turkey នៅទីនោះទៀតបាទសម្រាប់លោក Didiye Drogba ហើយ2014 2015លោកត្រឡប់មក Chelsea វិញមួយរដូវកាលមុនពេលទៅលេងនៅ League អាមេរិកបាទក្នុងក្លឹប Canada Mongreal Impact បាទរដូវកាល2015 16ហើយលោកបញ្ចប់អាជីពបាទរដូវកាល2017 2018 បាទនៅក្នុងក្លឹប Phonix Rising Star បាទដែលជាក្លឹបមួយរបស់អាមេរិកដែរបាទលោក Didier Drogba បាទគឺជាអតីតកីឡាករបាល់ទាត់ដ៏ល្បីល្បាញមែនទែនបាទលោកបានលេងឲ្យក្រុមជម្រើសជាតិកូឌីវัวដល់ទៅ105លើកឯណោះបាទពីចន្លោះឆ្នាំ2002ដល់2014និងរកក្របាល់បញ្ចោតទីនោះបាន65គ្រាប់ហើយលោកបានឈ្នះពានរង្វាន់ផ្សេងៗច្រើនរួមទាំងពានរង្វាន់ឯកតាបុគ្គលផងដែរបាទដូចជាពានរង្វាន់ស្បែកជមាសបាទការប្រជែង Blondor ក៏ដូចជា ពីរង្វាន់កីឡាករឆ្នើមទ្វីបអាហ្វ្រិកអេជីដាមហ្នឹងទៅបាទលោកឈ្នះពានជាកីឡាករឆ្នើមទ្វីបអាហ្វ្រិកហ្នឹងពីរដងបាទគឺឆ្នាំ2006និង2009បាទហើយកូនប្រុសបើលោកជាខ្សែប្រយុទ្ធដែរនោះបាទពេលតាន់លេចធ្លោខ្លាំងណាស់ណាស់ឡើងតែឥឡូវហ្នឹងចូលរួមក្លឹបលីកទី4អ៊ីតាលីបាទគឺក្លឹប Folgore Caratese អីមួយទៀតបាទគឺពាក់ព័ន្ធទៅនឹងការផ្ទេរបាទកីឡាករអាម៉ាឌីយ៉ាឡូបាទអាម៉ាឌីយ៉ាឡូដែលត្រូវបាន Manchester United បាទទិញពីក្លឹប Atalanta យ៉ាងគួរឲ្យភ្ញាក់ផ្អើលនោះបាទក្នុងតម្លៃបឋម19លានប៉ោនតែអាចកើនដល់37.2លានប៉ោនអាស្រ័យលើលទ្ធផលដែលគេបង្ហាញគុណភាពដែលគេបង្ហាញសម្រាប់ក្រុមវិស័យកីឡា Manchester United ហើយនឹងជោគជ័យដែលគេសម្រាប់បានបាទអញ្ចឹងប្រសិនបើវ័យវៃកាត់ឡើងដោយការគ្រងទុក គឺកខកិច្ចសញ្ញារបស់អាម៉ាឌីយ៉ូឡូនឹងតម្លៃប្រគគេនឹងកើនដល់37.2លានផោនបាទសម្រាប់ការបង់ទៅឲ្យអាតឡង់តាពីសំណាក់ Manchester United គេគឺជាកីឡាករវ័យក្មេងទើបតែ18ឆ្នាំទេបាទខ្សែប្រយុទ្ធ SLAB រូបនេះការផ្ទេររបស់អាម៉ាឌីយ៉ូឡូពីអាតឡង់តាមកជួម Manchester United នេះនាំឲ្យមានការប្រៀបធៀបមួយចំនួនទៅនឹងកាលដែល Manchester United ទិញ Cristiano Ronaldo ពី Sporting Lisbon ក្នុងឆ្នាំ2003បាទ មានចំណុចមួយចំនួនស្តៀងគ្នាបាទគឺលេងប្រយុទ្ធស្លាបដូចគ្នាហើយចេញមកពីក្លឹបមួយដែលមិនសូវល្បីដូចគ្នាបាទជាក ලා ករវ័យក្មេងដូចគ្នា8-10ដូចគ្នាក៏ប៉ុន្តែមានចំណុចមួយចំនួនទៀតដែលខុសគ្នាបាទមានចំណុចដូចគ្នាច្រើនតែក៏ខុសគ្នាគួរសំដៅបាទទី1ប្រហែលតើនឹងតម្លៃទេបាទកាលមែនយូទិញคริស្เตียណូរូណាល់ដូពី Sporting Lisbon មកហ្នឹងគឺតម្លៃ12.24លានប៉ោនមកក្នុងឆ្នាំ2003 ប៉ុន្តែអាម៉ាឌីយ៉ូនេះទេមកតម្លៃបឋមនឹង19លានផោនហើយអាចកើនដល់37.2លានផោនអាចនិយាយបានថាខុសឆ្នាំគ្នាច្រើនគឺ18ឆ្នាំដល់2003នឹង2021ហើយមួយទៀតគឺពាក់ព័ន្ធទៅនឹងអតិផរណានៅក្នុងទីផ្សារបទេផងដែរបាទប៉ុន្តែចំណុចខុសគ្នាមួយគឺថាការផ្ទេររបស់គ្រីស្ទីណូរូណាល់ដូមកមេនយូពី Sporting Lisbon នឹងបន្ទាប់ពីគ្រីស្ទីណូរូណាល់ដូនឹងលេងក្នុងชุดធំរបស់ Sporting Lisbon មួយរដូវកាលបាទ អឺគួយចាប់អារម្មណ៍ទៅក៏មែនយល់តែញមកចំណាយឲ្យអាម៉ាត់ឌីយ៉េឡូនេះទើបតែលេងឲ្យឈុតធំអាតឡង់តាបាន4ដងទេហើយ4ដងហ្នឹងសតើតែដូរចូលចង់មកបន្តិចៗទាំងអស់បាទអត់ស្គាល់មានឱកាសលេងប្រហែលទេតែមែនយូសម្លឹងឃើញហើយតែញយកមកហើយតម្លៃថ្លៃដែរបាទក៏ប៉ុន្តែអ្វីដែលគេបង្កើតភាពចាប់អារម្មណ៍នាំឲ្យមែនយូតែញមកនោះបាទគឺជាយុវជនម្នាក់ដែលមានការតស៊ូហើយមានទេពកោសលដែលមើលទៅគឺមានសក្តានុពលខ្លាំង អាចឆ្នៃទៅជាតារាល្បីម្នាក់នៅក្នុងពេលអនាគតគេបានចូលលេងត្ដបងតុលនឹងユディ નેસ កាលពីខែតុលា2019ស្ទើរបច្ចុះទីក្របស្អាតមែនតេនបាទឧទាហរណ៍ក៏ដោយលោក Gian Piero Gasperini នឹងពុំបានផ្ដាល់ឱកាសឲ្យគេច្រើនទេនៅក្នុងជុំធំគឺគេលេងនៅក្នុងក្រុមយុវជនបាទសម្រាប់ក្រុម Atlanta ហើយត្ដបងឡើយបាទ Amad Diallo នឹងគឺជាក ලා ករម្នាក់ដែល ដើសំក្លបគេហាត់ទេបាទដើសំក្លបគេហាត់ទេគេមកអ៊ីតាលីនឹងដើម្បីបំពេញក្តីសម័យរបស់គេបាទគេគឺជាកីឡាករមួយរូបដែលមានការតស៊ូបាទសម្រាប់អាម៉ាត់ឌីយ៉ូឡូនេះហើយអ្វីដែលគេបកកែគឺបកកែញាក់បកកែគ្រប់គ្រងបាល់ប៉ុន្តែល្អិតទេបាទល្អិតទេកីឡាកររូបនេះជនជាតិកូដីវ័របាទគេចាក់ចញ្ចင်းពីកូដីវ័រមកអ៊ីតាលីបាទក្នុងឆ្នាំ2015បាទ អ2014ដំបូងគេគេចូលបូកកាបាโกបាទបូកកាបាโกនឹងជាក្រុមមួយដែលបណ្ដោះបណ្ដាលយុវជននៅលីកទាបទេរបស់ប្រទេសអ៊ីតាលីមុនពេលត្រូវបានអាតឡង់តាមើលឃើញហើយយកមកក្នុងឆ្នាំ2015ហើយអាតឡង់តាមើលឃើញដោយសារតែគ្រូម្នាក់ដែលធ្វើការនៅបូកកាបាโกនឹងជាអតីតបុគ្គលិកនៅអាតឡង់តានឹងដែលគាត់ណែនាំឲ្យកីឡាករអាម៉ាឌីយ៉ូឡូមកធ្វើតេស្តនៅអាតឡង់តា2015ហើយគាត់ជាប់បាទអ្នកសារព័ត៌មានដែលតាមអាម៉ាឌីយ៉ូឡូនឹងបាននិយាយថាអាម៉ាឌីយ៉ូឡូនឹងមាន ដងខាងបាល់ទាត់នឹងខ្លាំងហ្មងបាទគេអាចខ្លាចជាតួលេបៃនៅពេលអនាគតបាទគេមកដល់អ៊ីតាលីតំបងអាយុ12ឆ្នាំហ្នឹងគេថាចូលរួមជាមួយនឹងក្លឹបនៅលំដាប់ក្រោមក្រោមហេះមែនតើទៅចូលរួមតំបងជាមួយនឹងក្លឹបអេមេលីយ៉ាបាទនៅភ្នាក់ងារជើងប្រទេសអ៊ីតាលីដែលជាតំបន់មួយនៅចន្លោះប៉ាម៉ានិងបូលូញាតាំងពីអាយុ12ឆ្នាំបាទ អឺក្លឹបនេះមានឈ្មោះថាបាកាបូកូនឹងគេគេយកឈ្មោះលំនាំតាមបូកាជុនីយារបស់អេសង់ទីនណាបាទហើយតាំងពីនោះមកគេខ្លាយជាម្ចាស់បីជើងមាសទាត់បាជោទីច្រើនក្របបាទហើយលេចធ្លោនៅក្នុងក្រុមយុវជនរហូតដល់អាត់ឡង់តាយកមកនឹងហើយខ្លាយទៅជាក ලා ករមួយរូបដែលត្រូវបានលោកកាសប៉េរីនីដាក់ឲ្យចូលលេងក្នុងក្រុមធំនឹងម្ដងមួយកាលបាទបានបួនដងសរុបមុនពេលផ្ទេមកមេនយូតាំងពីអាយុ13ឆ្នាំគេបានចូលលេងក្នុងក្រុមអុយ15 ប <laughs> ាទហ <laughs> <laughs> ើយឆ្នះបើជើងមីឆ្នះពៀនឆ្នះអីបាទល្អអត់ជាងគេអាយុតាច់ជាងគេចូលលេងជាមួយគេដែលមានក្រុមដែលមានវ័យច្រើនជាងគេដូចអាយុ13តឡើងអុយ15អាយុ15លេងអុយ17 18 19អីចឹងទៅបាទលេចធ្លោខ្លាំងមែនទែនហើយកីឡាករដែលលេងជំនាន់មួយគេនៅអាត់ឡង់តាក្នុងក្រុមយុវជនហ្នឹងដូចជាដេចានគ្លូសូវស្គីបាទយូណិទុសរហងៃហ្នឹងក៏លេងតាមគ្នាហ្នឹងឯងបាទហើយកីឡាករគ្លូសូវស្គីហ្នឹងក៏ត្រូវបានយូណិទុសទិញពីអាត់ឡង់តាមក ចំណុចដែលរ៉ូណាល់ដូជាមួយនឹងអាម៉ាឌីយ៉ាឡូស្តាងគ្នានេះគឺបន្តិចតួចតែប៉ុណ្្នឹងទេគឺពាក់ព័ន្ធទៅនឹងបាទតែថាជាកីឡាករយុវជនដូចគ្នាយុវ8ដល់ឆ្នាំដូចគ្នាលេងទុនទីប្រយុទ្ធស្នាមដូចគ្នាពំសើល្បីដូចគ្នាហើយក៏ត្រូវបានបាទក្លឹបមែនញូទិញមកពីសព័រទិងលីសបោនហើយនឹងពីអាតឡង់តានឹងប៉ុន្តែអវ័យដែល អខខគ្នាចម្បងមួយហ្នឹងគឺរ៉ូណាល់ដូបានលេងក្នុងក្រុមធំ Sporting Lisbon មួយរដូវកាលហើយទៅ Man U ទិញមកអេអាម៉ាឌីឡូនេះបាទត្រូវបានគ្រូធំរបស់ Atalanta ហ្នឹងដាក់ឲ្យចូលលេងក្នុងជិតធំបានតែ4លើកទេដោយដោយចូលតិចតិចពុំសូវមានឱកាសបង្ហាញខ្លួនប៉ុន្មានទេប៉ុន្តែតាមរយៈការសិក្សាពីវីដេអូផ្សេងផ្សេងពី Scout បាទពីក្រុមការងារសង្កេតទិញកុសលកីឡាពីរបាយការណ៍ព័ត៌មានផ្សេងផ្សេងនៃអ៊ីតាលីហ្នឹងបានតិចចិត្ត Man U បាទឲ្យទិញអាម៉ាឌីឡូហ្នឹងមកតែសម្រាប់រ៉ូ រ៉ុនដូមកជោគជ័យខ្លាំងមែនទែនមន្ទុលនឹងរាល់ថ្ងៃនឹងចំណែកឯអាម៉ាឌីឡូបាទមិនធ្លាប់ដល់ថានឹងជោគជ័យដែរឬក៏អត់ទេបាទមានតែចាំមើលដល់ពួកគ្នាអំពីដំណើរវិវត្តរបស់កីឡាករវ័យក្មេងរូបនេះបាទ